ចាសសូមជម្រាបសួរនិងស្វាគមន៍មកកាន់ Channel YouTube MRTT នៅពេលនេះផងដែរសូមជូននូវព័ត៌មានសិល្បៈនៅព័ត៌មានទី1នេះដែរគឺដាក់ចំណងជើងថាសម្រស់របស់យ៉ែមស្រីពេជ្រកាន់តែស្អាតនិងឃើញក្មេងជាងមុននៅពេលដែលកាត់សក់ខ្លីបាទទោះបីជាយ៉ែមស្រីពេជ្រទើបតែប្រឡូកក្នុងវិស័យសិល្បៈក៏ដោយក៏រូបនាងទទួលបានការចាប់អារម្មណ៍និងមានប្រជាប្រិយភាពមិនចាញ់តារាផ្សេងៗប៉ុន្មាននោះទេក្នុងនោះដែរបើក្រឡេកមើលរូបសម្រស់របស់តារាវ័យក្មេងសម្លេងផ្អែមរូបនេះវិញក៏នៅតែអាចរក្សាសម្រស់បានយ៉ាងស្រស់បំព្រងដដែលថ្មីត្បិតតែរូបនាងមមាញឹកក្នុងការថតរឿងភាគឬរឿងខ្សែភាពយន្តក៏ដោយជាពិសេសកាលពីប៉ុន្មានថ្ងៃមុននេះស្រីពេជ្របដូរស្ដាយថ្មីដោយកាត់សក់អស់មកត្រឹមកដោយគ្មានការស្ដាយស្រណោះសូម្បីបន្តិចទាំងនេះដែរមិនដាច់កាត់សក់តាំងពីចូលសិល្បៈប៉ុន្តែការដែលនាងកាត់សក់មិនបានគឺធ្វើឲ្យស្រីពេជ្រលែងស្រស់ស្អាតនោះទេគឺកាន់តែទទួលបាននូវភាពតេទៀងជាងមុនទៅទៀតចាអញ្ចឹងភាគច្រើនយើងស្គាល់គាត់តាមរយៈការថតរឿងចានៅប៉ុស្តិ៍5ចាដែលមានចាំចាំងនៅស្ថានីយ៍ប៉ុស្តិ៍5ចាដែលភាគច្រើនគឺគាត់ដាក់ដល់តួជាតួឯកតែម្ដងចាចាអញ្ចឹងសម្រាប់ព័ត៌មានជើងទី2ទៅទៅនឹងថូមីចាហើយនឹងសុវីសាអញ្ចឹងថ្មីថ្មីកន្លងនេះនៅមជ្ឈថ្មីថ្មីកន្លងទៅនេះអញ្ចឹងមជ្ឈដ្ឋានជាច្រើនគឺបានបង្ហាញនៅក្តីភ័យអល់និងរីករាយបំផុតខណៈតារាចម្រៀងស្រីល្បីចាគឺកញ្ញាសុវីសានិងតារាប្រុសកម្ពុជាស្មចាគឺលោកថូមីបានប្រកាសជំហរស្នេហ៍ស្ម័គ្រដាររួមគ្នាមិនខ្លាចភ្ជួរភ្លៀងនិងផ្គល់លាន់ពីគ្រប់ទិសទីនោះឡើយដែលការទទួលស្នេហ៍រវាងអ្នកសិល្បៈរូបស្រស់ទាំងពីរនេះក៏ត្រូវបានមហាជនខ្លះដាក់ចងល់បន្តិចថាមិនខ្លាចធ្លាក់កោតឬបាត់ទីផ្សារទេខណៈដែលតារាប្រុសស្រីមួយចំនួនតូចតែងតែព្យាយាមលាក់បាំងជីវិតឯកជនបែបនេះទន្ទឹមនឹងមន្ទិលរបស់មហាជនសួរឆ្ងល់ហាក់ចង់ដឹងពីដំណើរជីវិតក្រោយទទួលយកស្នេហាលើវិថីរួមគ្នាធ្លាក់កោតឬក៏យ៉ាងណានោះចានីជំនួបជាមួយនឹងតារាញូលោកថូមីក៏បានឆ្លៀតរំលឹកពាក្យព្រមទាំងស្នាមញញឹមបែបអៀនព្រៀនបន្តិចថាដោយអត់មានខាតអីផងមិនតែប៉ុណ្ណោះពិធីកោររូបសង្ហាបានសម្ដីនេះក៏ឆ្លៀតបញ្ជាក់ចំចំអត់លាក់លៀមថាតាំងពីបង្ហាញមហាជនពីចំណងស្នេហ៍រួមជាមួយនឹងកញ្ញាសុវីសាមកទីផ្សារសិល្បៈខ្ញុំកាន់តែមមាញឹកខ្លាំងម្យ៉ាងក៏ចំណេញច្រើនពេលខ្លះវិសាសទៅច្រៀងខ្ញុំក៏បានឱកាសធ្វើជាពិធីករកម្មវិធីតែមួយតបចាតាមការចូលចិត្តពីសំណាក់អ្នកគ្រប់គ្រងនិងអ្នកឧបត្ថម្ភក្នុងនោះផងដែរដោយសារឃើញពីសន្ទុះនៃការគ្រប់គ្រងយ៉ាងខ្លាំងពីមហាជនចំពោះរុកលោកនិងគូស្នេហ៍ម្ចាស់បតវិស្នាបុផាស្វ័យរៀងនេះថូមីក៏បានឲ្យដឹងដំណឹងកាន់តែរំភើបទៀតថាលោកនឹងសួរវិសាក៏បានត្រៀមចំណងដៃថ្មីរួមគ្នាជូនអ្នកគ្រប់គ្រងផងដែរសម្រាប់ថ្ងៃចូលឆ្នាំខាងមុខប៉ុន្តែសូមលាក់សិនយ៉ាងណាមិញក្រោយពីទទួលស្គាល់ថាជំហរស្នេហាគ្មានផលប៉ះពាល់ដល់អាជីពជាអ្នកសិល្បៈលោកថូមីក៏បានឆ្លៀតផ្ដាំផ្ញើផងដែរថាអ្វីដែលលោកទទួលបានសពថ្ងៃក៏ព្រោះអ្នកគ្រប់គ្រងហើយអ្នកគ្រប់គ្រងតែងតែចូលចិត្តរូបលោកបាត់លោកជាតារាដែលចូលចិត្តភាពសាមញ្ញពោលនៅក្នុងទូរទស្សន៍បែបណានៅខាងក្រៅគឺមិនខុសគ្នានោះទេចាចាសសូមបន្តជាមួយនឹងព័ត៌មានយ៉ាងចុងក្រោយមួយទៀតចាដែលតតងទៅនឹងពិធីករចាគឺលោករតនាចាដែលគាត់បានបាត់មុខមួយរយៈល្បីថាខ្លាចប្រពន្ធចារយៈពេលចុងក្រោយនេះពិធីករលោកធីនរតនាហើយវិជ័យរតនាដែលធ្លាប់សាងកេរ្តិ៍ឈ្មោះនៅទូរទស្សន៍ MyTV បានបាត់មុខចឹងវាជាការចាក់ចោលអាជីពដែលលោកធ្លាប់សាងកេរ្តិ៍ឈ្មោះនេះពេលនេះថ្មីៗកន្លងមកអ្នកសិល្បៈបានអះអាងថាលោកវិជ័យរតនានឹងមិនត្រឡប់មកកាន់អាជីពពិធីករវិញទេដោយសារតែក្រោយពេលលោកមានភរិយាក៏មានមុខចំនួនក្នុងដៃគឺលោកខ្លាចជាអ្នកចំនួនធំមួយរូបលោករស់ពេលគ្រប់គ្រងមុខចំនួនសឹងមិនបានផងដូច្នេះគឺត្រូវបោះបង់អាជីពជាពិធីករលោករតនាបានបើកចំនួនបើកស្ថានីយ៍សាំងធំមួយនៅមាត់ច្រកផ្សារចាក់អង្រេហើយក៏ជាអ្នកចែកចាយសាំងទៅកាន់ដៃទូគូដល់កាក់កបផងដែររថយន្តលើពីនេះលោកក៏មានមុខចំនួននាំចូលរថយន្តពីក្រៅប្រទេសមកលក់ឲ្យតាមហាងឡាននិងលក់ផ្ទាល់ខ្លួនផងដែរសារតាម Facebook របស់រតនាដែលមហាជនក៏សរសើរមិនដាច់ពីមាត់នោះគឺមានគេសួរខ្ញុំថារតនាហេតុអ្វីខ្លាចប្រពន្ធខ្ញុំឆ្លើយថាខ្ញុំមិនដែលខ្លាចប្រពន្ធនោះទេ